ច្រើនពរបងប្អូនទាំងអស់គ្នាអឺយើងធ្លាប់ទៅវត្តអាចារ្យឬក៏ប្រសងឲ្យពរហ៎សบายចិត្តទេពេលគេឲ្យពរសូមឲ្យមានអាយុសบายចិត្តសบายចិត្តហើយយើងគិតថាគេឲ្យពរយើងទទួលបានតាមវត្តគេថាទេមើលទៅបាទអូចឹងបាច់មានអ្នកក្រទេចឹងហ៎គ្រប់គ្នាគ្មានទាំងអស់គ្រប់គ្នាមានទាំងអស់ព្រោះទៅដល់វត្តអាចារ្យឲ្យពើសិតតាយុវណៈសក្កពលៈអីមានបានគ្រប់បានសុបាយចិត្តមកផ្លែតនឹងដែរនៅពេលដែលលើបាទចិត្តផ្លែតដែរប៉ុន្តែទៅដល់ផ្ទះមានមាសប្រាក់ណានៅផ្ទះគេគោចាំទុកយើងនេះអត់ទេអត់មានទេអត់ដែរចឹងថ្ងៃហ្នឹងយើងនឹងពិភាក្សាថាយើងមិញបានលើកឲ្យពុទ្ធពលមាន4ប្រការយើងនឹងវិភាគសាពីពុទ្ធពលទាំង4ប្រការហ្នឹងអាយុវណ្ណៈសក្កពលៈហ្នឹងស្អីគេខ្លះហើយសួរថាតើពេលគេឲ្យពលហើយស្រាប់តែយើងបានតាមពាក្យគេថាហ្នឹងដែរឬក៏អត់ទេហើយឬក៏វាមានមូលហេតុអីដើម្បីឲ្យបានពុទ្ថពលទាំងអស់ហ្នឹងហើយពុទ្ធដូចថាឲ្យពលហ្នឹងវាមានប្រយោជន៍អីសម្រាប់ទាំងអ្នកឲ្យសម្រាប់ទាំងអ្នកទទួលអញ្ចឹងជាការមួយដែលយើងបង្ហាញអំពីទឹកចិត្តស្រឡាញ់នៅពេលដែលយើងឲ្យពលគេសូមឲ្យបានសុខហ្នឹងបើនិយាយពីនៅក្នុងការចម្រើនមេត្តាមានន័យថាយើងចង់ឲ្យអ្នកដទៃបានសេចក្តីសុខសេចក្តីចម្រើនយើងបង្ហូរភាពត្រជាក់ត្រជុំដល់អ្នកដទៃឧបមាដូចជាពេលដែលយើងធ្វើបុណ្យហើយឧទាហរណ៍ថាយើងប្រគេនចង្ហាន់ប្រសង់ហើយយើងជាកូនចៅហ្នឹងយើងត្រូវធ្វើម៉េចមានដឹងទេត្រូវធ្វើអីចំពោះអ្នកដែលស្លាប់ទៅត្រូវឧទ្ទិសកុសលនឹងជាការផ្សាយបុណ្យកុសលនឹងដល់អ្នកដែលបានស្លាប់ទៅជាមេដាបិតាជាដូនជាតាអញ្ចឹងហើយយ៉ាងណាយើងជូនអីទៅពុកម៉ែតែងតែឲ្យអីគេឲ្យពរអឺគាត់បើចង់បង្ហាញអំពីទឹកចិត្តស្រឡាញ់ចង់ឲ្យយើងបានសេចក្តីសុខប៉ុន្តែសួរថាអ្នកខ្លះក្នុងករណីខ្លះលេងចូលបនតា500ឯប៉ុន្តែសូមឲ្យបានកើតជាព្រះអង្គសូមឲ្យមានបញ្ញាដូចព្រះនាងមហោសុតឯណាឯណីអីចឹងទៅសួរថាវាបានដូចមាត់លោកគេឲ្យនឹងតែអត់ទេមើលទៅអត់បានទេអត់ទេអឺចឹងតើការឲ្យនឹងវាអាចពេលខ្លះវាហួសពីអ្វីដែលយើងធ្វើហ៎យើងគិតថាអញ្ចឹងហ៎វាពេលខ្លះវាអាចហួសដោយសារអ្នកឲ្យនឹងជួនកាលឲ្យលូបឲ្យពលលូពេកទៅលើកជើងលើកដៃគេពេកទៅវាទៅជារឿងមួយដែលហួសពីអ្វីដែលបុគ្គលនឹងបានធ្វើថាចង់ឲ្យយើងពិចារណាទាំងអស់គ្នាថានៅក្នុងវគ្គនេះយើងនឹងសិក្សាថាស្អីគេទាំង4ហ្នឹងអាយុវណ្ណៈសក្កពលៈហ្នឹងទាំង4ហ្នឹងមានន័យដូចម្ដេចយើងធ្លាប់ចេះគ្រប់គ្នាប៉ុន្តែយើងចង់ឲ្យបានសក្តីរឿងពិសាបន្តិចហើយសួរថាតាយើងធ្វើម៉េចដើម្បីបានទាំង4ហ្នឹងបានពោហ្នឹងសេចក្តីល្អឬក៏គុណសម្បត្តិទាំង4ហ្នឹងមកលើយើងឬក៏វាថិតនៅលើអ្នកឲ្យពោអញ្ចឹងយើងនឹងពិភាក្សាបន្តនៅក្នុងវគ្គនេះយើងទាំងអស់គ្នាសិតតែចង់បានពោជ័យពីលោកឬក៏ពីអាចារ្យមែនទេណាហើយឬក៏ពីពុកម៉ែប៉ុន្តែពោជ័យហ្នឹងសម្រេចបានឬមិនសម្រេចបាននៅលើគេឲ្យឬក៏នៅលើយើងអ្នកប្រឹងលើយើងអ្នកប្រឹងតែប៉ុន្តែអ្នកឲ្យពោនឹងគឺថាគ្រាន់តែជាការអបអរសាទរនៅអ្វីដែលយើងបានធ្វើហើយប៉ុន្តែយើងធ្លាប់ដឹងមកពុទ្ធពោមាន4មែនទេទី1ស្អីគេទី1ទី1អាយុយើងដឹងឯអាយុថាសូមឲ្យមានអាយុវែងប៉ុន្តែសួរថាគ្រាន់តែគេឲ្យពោចឹងស្រាប់តែយើងចេញតែពីវត្តមកជិះម៉ូតូជើងមួយអីតែសួរថាអាយុវាវែងហ៎អត់ទេអញ្ចឹងអាយុវែងមិនវែងវានៅលើគេថាឬក៏នៅលើយើងនៅលើយើងសកម្មភាពរបស់យើងបូកផ្សំទាំងកម្មពីអតីតមកឧទាហរណ៍ថាបើអ្នកនឹងធ្លាប់សម្លាប់គេមិនចាំបាច់តែនៅក្នុងពីអតីតជាតិមកឯងខ្ញុំក៏ថាភាពលើកឧទាហរណ៍ជាក់ស្ដែងមួយជាអកុសលគាត់ហូបស្រាស្រវឹងហើយទៅគាត់ទៅដាក់មងដល់ពេលគាត់ហូបស្រាម្លៅមកវិញហូបស្រាហើយស្រវឹងហើយទៅដោះមងដល់ទៅដោះមងល្អិលជើងពីភ្លឺស្រែហ្នឹងធ្លាក់ទៅជាប់មងដែលខ្លួនគាត់ដាក់ខ្លួនគាត់ហ្នឹងណាចុងក្រោយគាត់ស្លាប់ខ្លួនឯងទៅអាហ្នឹងវាមានអាចមានបាបចឹងដែរអញ្ចឹងឬក៏អ្នកខ្លះទៅធ្លាប់មានបាបពីអតីតមកវាយទាត់ធាក់ចាក់គេធ្វើឲ្យឈឺច្រើនហើយអាយុខ្លីចឹងដែរ
ចឹងបើទោះជាព្រះបើអិនព្រះអង្គណាមកឲ្យពោយើងក៏យើងមិនអាចមានអាយុវែងដែរពីព្រោះអីពីព្រោះអីពីព្រោះកម្មយើងសំមកហើយធ្វើម៉េចដើម្បីបានកម្មអាយុវែងធ្វើម៉េចទៅធ្វើបន់ធ្វើបន់អីគេដែលនាំឲ្យបានអាយុវែងសង្គ្រោះជីវិតសង្គ្រោះជីវិតគេនៅពេលដែលគេមានជំងឺនៅពេលដែលគេក្រខ្សត់ពិបាកអត់បាយអត់ទឹកយើងផ្ដាល់នៅសេចក្តីសុខផ្ដាល់នៅការមិនមានជំងឺឲ្យគេអាហ្នឹងនាំឲ្យមានអីគេហ្នឹងនាំឲ្យគេនាំឲ្យមានអាយុអាយុវែងហ៎អញ្ចឹងយើងឃើញកូនសត្វទូតាចបែកបាក់ពីម៉ែឪជ្រុះពីលើមេឃធ្លាសបុកមកអីចឹងរឿងរើសយកទៅដាក់ឲ្យវិញអាហ្នឹងជាការបង្ហាញនៅទឹកចិត្តស្រឡាញ់មេត្តាហើយជាហេតុនាំឲ្យមានអាយុវែងឥឡូវទី2ស្អីគេពោទី2ស្អីគេមិញពោទី2វណ្ណៈវណ្ណៈនេះមានន័យ2យ៉ាងទី1ប្រែថាពណ៌សម្បល់ស្អាតសូមជូនពរឲ្យមានពណ៌សម្បល់រូបរាងនឹងឲ្យស្អាតសំរម្យទី1ទី2វណ្ណៈមួយទៀតមានន័យថាឋានៈបុណ្យស័ក្តិពូងខ្ពស់ឡើងឲ្យកាន់តែកើនឡើងកើនឡើងអញ្ចឹងក្នុងន័យអានិសង្សបុណ្យមួយដែលនាំឲ្យមានអាយុឲ្យមានពណ៌សម្បល់ស្អាតបងប្អូនដឹងធ្វើម៉េចដើម្បីបានមានពណ៌សម្បល់ស្អាតហ្នឹងឯងថាមុខមកមិនបាច់ថែមបាត់ពីនេះពីនោះអីទេគឺថាចេញមកស្អាតពីធម្មជាតិហ្មងមានអ្នកខ្លះអញ្ចឹងមែនទេបងណាមានអ្នកខ្លះតលបេះបិទពីនេះពីនោះទៅបានស្អាតតែប៉ុន្តែអ្នកខ្លះទៅគេស្អាតពីធម្មជាតិមិនអញ្ចឹងណាតែក៏មានឪពុកម្ដាយខ្លះដាក់ឈ្មោះកូនថាវណ្ណៈហ្នឹងហើយចង់ឲ្យកូនស្អាតមានស័ក្តិមានយសហ្នឹងហើយមួយដែលនាំឲ្យមានពណ៌សម្បល់ស្អាតអ្នកនឹងចុះចិត្តបោសសម្អាតទៅដល់ណាផ្ទះសំបែងវត្តអារាមទៅកន្លែងណាក៏ដោយមានសម្រាប់មានសម្ភួយគឺថាចុះចិត្តសម្អាតឬសម្រាប់ដាក់ធុងទៅនេះទៅនោះអានឹងហេតុដែលនាំឲ្យមានរូបស្អាតមួយអញ្ចឹងណាទី2ហេតុដែលនាំឲ្យមានរូបស្អាតដែរឲ្យសម្ពួតខោអាវដល់ឪពុកម្ដាយអ្នកក្រីក្រឬក៏ធ្វើកឋិនប្រគេនជីវោដល់ព្រះសង្ឃដល់លោកឪពុកម្ដាយបានពាក់សម្ពួតខោអាវថ្មីទៅមិនទៅពាក់ពាក់អាវថ្មីទៅស្អាតហើយយើងសบายឯងអ្នកជូនឹងសบายឯងសบายចិត្តអានឹងជាការអំសំឲ្យមានរូបសម្បល់ស្អាតចឹងហើយណាអញ្ចឹងគេឲ្យពោនឹងគេឲ្យពោជានិមិត្តរូបរួមឯងប៉ុន្តែបន់ដែលនាំឲ្យបានសម្រេចនឹងវានៅលើយើងអ្នកធ្វើឯងអមួយទៀតអ្នកនឹងឲ្យបាយទឹកគេហូបយើងធ្លាប់ឃើញអ្នកហៅបាយមុខមិនឯងអ្នកហៅបាយមុខស្អុយមុខជូរមុខស្អុយដល់ពេលហូបបាយទៅមិនទៅមុខទៅស្រស់ស្រាយស្រស់ស្រាយយ៉ាងណាយើងធ្វើបន់ឲ្យបាយឲ្យទឹកគេហូបហ្នឹងគឺសន្សំពុយស្អាតបាតពីខាងក្នុងមកហើយមួយទៀតបន់ដែលនាំឲ្យមានរូបស្អាតដែរគឺរឿងអត់សូវខឹងចិត្តត្រជាក់ចិត្តល្អរឿងអ្នកខឹងមិនចាំស្លាប់ឲ្យបានរូបអក្រក់ឯងមិនចេះតែពេលខឹងយកកញ្ចក់មកដាក់មុខទៅឃើញយក្សមួយនៅក្នុងកញ្ចក់ហ្នឹងឯងមែនទេខ្លាយជាយៈដោយសារអីខ្លាយជាយៈដោយសារអីកំហឹងខ្លួនឯងដោយសារកំហឹងហើយរូបអក្រក់កញ្ញេកញ្ញើឆាប់ចាស់ឆាប់ងាប់មិនសូវអាយុវែងអ្នកខឹងច្រើនហ្នឹងអញ្ចឹងដើម្បីឲ្យបានវណ្ណៈពណ៌សម្បល់ស្អាតហើយនឹងឋានៈបុណ្យស័ក្តិឡើងខ្ពស់ហ្នឹងត្រូវសំបុណ្យហ្នឹងទី3ទីគេមិញទី3សុខៈសុខៈសេចក្តីប្រែមកវិញថាសេចក្តីសុខសេចក្តីសុខមាន2សេចក្តីសុខផ្លូវកាយនិងសេចក្តីសុខផ្លូវចិត្តអាសេចក្តីសុខផ្លូវកាយយើងដឹងហើយមិនសូវឈឺមានលុយមានកាក់អីចឹងណាដល់តែសុខផ្លូវចិត្តនោះមិនសូវពិបាកចិត្តមិនសូវស្មុគស្មាញចុះដល់ទី4ពលៈប្រែមកវិញថាកម្លាំងអញ្ចឹងសូមឲ្យប្អូនសូមឲ្យក្មួយនឹងមានកម្លាំងពលំនឹងរឹងមាំប៉ុន្តែកម្លាំងមាន2កម្លាំងកាយមួយកម្លាំងអីគេមួយទៀតកម្លាំងចិត្តមួយទៀតកម្លាំងបញ្ញាអញ្ចឹងដែលឲ្យពលនឹងថាសូមឲ្យមានកម្លាំងកាយរឹងមាំកុំឲ្យមានជំងឺឈឺស្កាត់ហើយឲ្យមានកម្លាំងបញ្ញារឹងប៉ឹងអញ្ចឹងបានខ្មែរយើងមានពាក្យពីសម័យមុនមកគេមានអាយុវណ្ណៈហើយស្អីគេទៀតសុខៈនឹងពលៈហើយនឹងបដិភានបដិភានេះមានន័យថាបញ្ញាប៉ុន្តែគេលេងសើប្រើហើយទី5ហ្នឹងគេយកប្រើថាទី4នេះដោយសារមានកម្លាំងកាយនិងកម្លាំងប្រាជ្ញានៅក្នុងហ្នឹងហើយអញ្ចឹងសួរថាឲ្យពោហើយបានដូចគេថាឬក៏អ្នកដែលត្រូវប្រឹងប្រែងធ្វើហ្នឹងគឺជាពីណាគឺអ្នកថាឲ្យបានឬក៏យើងត្រូវប្រឹងខ្លួនឯង
យើងទៅប្រឹងខ្លួនឯងប៉ុន្តែអ្នកថាឲ្យពូនហ្នឹងគឺជាអ្នកផ្ដល់កម្លាំងចិត្តឲ្យយើងប្រឹងប្រែងតទៅទៀតបានទេចឹងហ្នឹងហើយចឹងយើងដល់វគ្គសំណួរចម្លើយនៅវគ្គទី3បងអកណាសុំថ្វាយបង្គំប្រជាជនកណាមានសំណួរមួយចង់សួរថាតើយើងត្រូវធ្វើដោយបដិសេធដើម្បីឲ្យយើងមានប្រាជ្ញាវៀងវៃបាទអរគុណច្រើនអឺអ្នកណាក៏ចង់មានបញ្ញាវៀងវៃដែរមែនទេហ្នឹងហើយចឹងបញ្ញាវៀងវៃបញ្ញាវាមានមូលហេតុដែលនាំឲ្យកើតបញ្ញាហ្នឹងមាន3ទី1លោកហៅថាសុតមយៈបញ្ញាមានន័យថាបញ្ញាកើតពីការស្ដាប់ការអានសភៅការមើលស្អីស្អីផ្សេងទាំងអស់កម្មវិធីសិក្សាដូចថ្ងៃហ្នឹងកម្មវិធីមេរៀនជីវិតចឹងយើងស្ដាប់ទៅយើងបានទទួលបញ្ញាហ្នឹងបញ្ញាពីអ្នកដតីអាហ្នឹងគេផ្ញើមកឲ្យហើយយើងទទួលឬក៏យើងទៅសុំពីគេបញ្ញាទី2កើតមកពីការត្រិះរិះពិចារណាអឺឧទាហរណ៍ថាអ៊ីសាក់ញូតនគាត់ឃើញផ្លែពោមធ្លាក់មកពីលើដើមឈើមកយើងឃើញផ្លែដូងធ្លាក់ពីលើដើមឈើនោះនេះរត់អស់ហើយប៉ិនអ៊ីសាក់ញូតនគាត់ថាអូអាហ្នឹងទំនាញផែនដីគាត់គិតជ្រៅជាងគាត់តែដើមផ្លែពោមនោះធ្លាក់ពីលើដើមពោមហ្នឹងទៅទៀតបញ្ញាហ្នឹងគេហៅថាចន្ទមយៈបញ្ញាឬក៏គ្រាន់តែឃើញផ្ទះបាញ់ផុងយើងរត់ចោលស្រុកអស់ចូលក្នុងផ្ទះក្នុងសបាយប៉ុន្តែអ្នករូបវិទ្យាគេថាអូអាហ្នឹងបើសិនជាបកើតជាអំពូលភ្លើងផែបានមនុស្សប្រើមិនបាច់ប្រើជាគៀងមិនបាច់ប្រើប្រេងយ៉ាងអាហ្នឹងគេហៅចន្ទមយៈបញ្ញាបានទេចាហ្នឹងដល់អាភាវនាមយៈបញ្ញាបញ្ញាកើតពីការធ្វើភាវនាស្មឹងស្មាតចម្រើនសមាធិវិបស្សនាធ្វើឲ្យចិត្តជ្រះថ្លាមានបញ្ញាជ្រៅធ្វើឲ្យជីវិតបានសេចក្តីសុខអញ្ចឹងដើម្បីឲ្យមានបញ្ញាយើងត្រូវរើសប្រភពត្រូវប្រមូលបញ្ញាសុតមយៈបញ្ញាស្ដាប់ពីអ្នកដតីប្រមូលពីអ្នកដតីចន្ទមយៈបញ្ញាឃើញហើយកុំចោលយកចំណេះដឹងហ្នឹងយកមកពិភាក្សាពិចារណាហើយភាវនាមយៈបញ្ញាយើងអាចបកកើតរបស់ស្អីថ្មីដោយសារចំណេះដឹងទាំងអស់ហ្នឹងឬក៏យើងត្រូវចម្រើនសមាធិវិបស្សនាដើម្បីឲ្យចិត្តយើងស្ងប់មួយទៀតហេតុដែលនាំឲ្យមានបញ្ញាដែរឧទាហរណ៍ថាបើឃើញគ្នាប្រឹងប្រែងរៀនសូត្រហើយជួយគ្នាបងលួយឲ្យគ្នារៀនទៅទិញសភៅទិញបិចឲ្យគ្នាទៅលើកទឹកចិត្តគ្នាទៅបកកើតសាលាទៅអញ្ចឹងអ្នកនឹងបណ្ដុះបញ្ញាឲ្យអ្នកដទៃខ្លួនឯងនឹងបណ្ដុះពូជបញ្ញាដែរឆ្លាតវាងវៃដែរហើយអ្នកដែលចូលចិត្តប្រាក់បដែបដៅណែនាំពន្យល់គេអ្នកនឹងជាការបណ្ដុះពូជបញ្ញាបន្ថែមហើយអ្នកដែលចូលចិត្តទៅសួរទៅនាំពីមេរៀនពីការអប់រំផ្សេងៗនឹងអ្នកនឹងបានទទួលបញ្ញាពីអ្នកដតីចឹងស្ដាប់បានណាទាំងអស់គ្នាណាបាទក្រានអរគុណបងប្អូនខាងមុខដែលបានសំណួរល្អបាញ់មិញចាមានសំណួរបន្តទៀតទេចៃអូនកណាសូមថ្វាយបង្គំដល់ប្រជាជនកណាមានចងល់មួយនៅពាក្យដែលថាដូចម្ដេចដែលហៅថាសេចក្ដីសុខផ្លូវកាយដូចម្ដេចដែលហៅថាសេចក្ដីសុខផ្លូវចិត្តអើហើយសំណួរនេះធំណាស់ឆ្លាតដូចខ្លីសុខផ្លូវកាយបានន័យថាអត់ឈឺអត់មានរោគាពៀតបៀតបៀនហើយមានអាយុវែងអញ្ចឹងណាយើងទាំងអស់គ្នាចង់មានសុខភាពល្អហ៎ចង់ចង់ចង់មានសុខភាពល្អកុំសូវហូបហាយផ្ដេសផ្ដាសគេងគ្រប់គ្រាន់ណាហ្នឹងហើយអាហ្នឹងបើសិនជាយើងចេះតាហូបប្រេះផ្ដាសតែនឹងយើងឈឺផ្លូវកាយប៉ុន្តែដល់មួយទៀតមួយផ្នែកទៀតវាមនុស្សយើងបញ្ហារាល់ថ្ងៃហ្នឹងបើបាយទឹកអីល្មមអាចហូបអានរសមកល្មមហ្មងប៉ុន្តែបញ្ហាផ្លូវចិត្តហ្នឹងច្រើនណាស់សូម្បីអ្នកមានលុយហើយក៏នៅតែពិបាកចិត្តដែរអ្នកមានលុយអ្នកមានទ្រព្យអ្នកមានកិត្តិយសគេឈ្មោះហ្នឹងអញ្ចឹងវាតលែយើងចេះព្រមតាមសមត្ថភាពដែលយើងរកបានក៏មានសក្តិលុបលួនហួសហេតុពេកមកលើករឿងមួយដោយសង្ខេបចាស់រឿងដីខ្ញុំឬក៏ខ្ញុំដីក៏បានដែរអឺសេដ្ឋីគាត់មានទ្រព្យមានដីច្រើនណាស់គាត់ហៅអ្នកបម្រើថាឲ្យក្មួយឯងនៅជាមួយអ៊ំយូរឯណាអឺដីអ៊ំធំហ៎ស្អែកឡើងក្មួយឯងដើរបានទំហំប៉ុណ្ណាក្មួយឯងយកដីទំហំប៉ុណ្ណឹងទៅដីអ៊ំច្រើនណាស់ដល់ហើយអ្នកបម្រើនឹងសុបាយចិត្តណាស់បានសេដ្ឋីឲ្យដីអញ្ចឹងពលំឡើងវិចបាយមកកញ្ចប់មានបានដើរណាគិតទៅពីរត់ដើម្បីឲ្យបានដីធំដល់ពេលសុំតែពេលហូបបាយក៏អត់ហ៊ានឈប់ដែរព្រោះខ្លាចអីខ្លាចខាតខ្លាចខាតបើអញតែចំហៀនទៀតដីអញមកចំហៀនទៀតដីអញដល់ពេលរត់ដល់ថ្ងៃលិច
bỏ rõ nâng cho cô sạp tử hãy sẽ thấy cô vua đây và đau ý bây mát từ từng bì mát có bỏ rõ nâng tử đã trông khởi bỏ rõ nâng ban đây tùm hùng bình đã bây con bì nâng ai sẽ mẹp cọp tử nhưng tôi là riêng lẽ à mê ruột nó mày càng tục nông chất đó à mua mai cái đó cả hai à toxic à ba chất à stress à luôn luôn hú hại phê nâng à nâng lẹ đó à nâng tích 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 chế prôm chế lửa mơm chế nhảy nhâm chế ru rê chế rẹ tẹ chế ọt áo chế dụng vô chế khăn tay chế ọt thôn rộp an mà nâng đau tất chất là chẹt tức là nâng dương bàn sọc này và nâng dương thờ ca vì phía xa chờ nó tiết nâng cho nó chi chầm lại khẩy thêm bảo ồn này Cảm ơn các bạn đã theo dõi và hãy subscribe cho kênh lalaschool Để không bỏ lỡ những video hấp dẫn Và hãy subscribe cho kênh lalaschool Để không bỏ lỡ những video hấp dẫn dương chia bớt sát sinh cái chân tay cái tự tổ ba nà ca bớt sát tập bò chay pi bớt sang cái chân bò chay pi nhạc miền côn pi ở bụng mà đai đường pi menu đam mê này dụ quay tràn trường dương cho bớt sân không cả đời này chia comment comment sân hình sắt cái nà chia comment trăng chun po chay từ menu đà dụ tràn chiêng được gọi chun po chay từ ở bụng mà đai cái nà ai pra biển đi bàn được kia tê muốn nâng lọ thay trong chiếc tế ưu thì họ thật nông bê ngay khu cầm nào ở bao giờ phía trên mình lấy cái chú chân thức bằng khu cầm nào đó nè nhưng mà ta ngay nâng dịch ngay để dương thở ô côn bục thở ô côn mài dìm xe ô côn mài nhưng từ đó cứ thật khoai một côn mài đó bạc chướng chú này vạn mài hơi xông khả mạc tu bục mài để bởi sân chìa miền khó xuống hơi xông chún bồ xông chún bồ giờ lấy giờ đó nè xong chun po bột mai miền sóc phiền o miền chun miền dụ dưn du bán chim một lúc đáp phun chả ăn miền khóc tô hay gì bon của so lại côn bán phơ tiền bẩm man của lò mao nâng xong chun bột xong chun mai xong ở bột mai bán sạc đây sóc sạc đây chim rán chim một lúc đáp côn chả ăn miền khóc tô hay thế hơi chỉ ca lò muối để mai trong bị chi tiết hàng ngày bon khu cùng nát nâng mình men còn tận đam bay sập bay lên sợi taxi chỉ ngay để chơi sầm tai ca o côn chum po lúc bốc nèm đáy chìm xét nèm đáy để bàn trông tự lê bà cá ơn dương mọi khơi bị phụp luộc này chẳng ăn mình